mình chơi khnong chân lo tờ dấu kháng tạ tha rư gỡ y vàng được chứ nè chúng nói tìm mùi ní có bây đang tha tờ sân ba tờ dấu kháng dạ tha nâng mình ban chơi chơi khnong chân lo nay tờ dấu kháng tạ tha rư gỡ y vàng tì nè việt ban chơi chơi tờ pu chơi ấy thế cứ tờ dấu nâng viên nâng Perjuang dia nang dah delay tu, perjuang tak nang dah delay tu. Vi adban nang cerai cerai kini tu. Jeng ko bayi prai kang dia tha ni mun. Prai doi perjuang opama opama dah je pi penting jeng dah dah jeng prai mun tertul no. Jeng prai ay ah sekday kang dia tha. Kau prai ah hai tu prai dia tha tuk nang jeng perjuang doi prakara na doi obai na ru tha yang na no. Rui tư prai khang tạ tha rư ai vang prai aoi a sik đây khang tạ tha nâng ai vang nâng ca prai a hói tư prai tạ tha rư ai vang tục nư chương tử dục tha đaui pro ca rạ nú đaui ốc bài nú rư co giang nú cha nê vết đôi khen nâng tử dục upa máy đai lưu chìa bịa bình tí nực nông chùm nói prai mình tử tù lại ná ពរប្រែមន្តទទួលលោកប្រែរៀងអញ្ចឹងដែរដូច្នេះនេះសម្រាប់កំណត់ចំណាំប្រយោគខាងយថាដែលមិនជ្រៀតជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អេវ៉ាងវានៅដោយឡែកមកខាងម្នាក់ណាយថានៅដោយឡែកផ្សេងតថានៅដោយឡែកផ្សេងអញ្ចឹងការប្រែក៏បីប្រែខាងប្រយោគយថានឹងមុនទៅហើយការប្រែអស់ហើយយើងក៏បីប្រែយថានឹង តាមកូលឬក៏ថាតាមឈ្មោះនៃប្រយោគបការៈក៏បាននៃប្រយោគកិរិយាវិសេសណៈនឹងក៏បានណារួចបានទៅប្រែខាងតថាឬក៏អីវ៉ាងនឹងទៅអញ្ចឹងយើងមើលឧទាហរណ៍ណាអហានទានិតថាករិសាមិយថាមេត្វេសម្បត្តិយោភវិសន្តិនេះយកចេញពីធម្មបទភិបួនទំព័រ34ណា ចឹងប្រយោគនេះចៃជាពីរណាចាពីអហន្តានិតថាករិសាមិនេះមួយយើងហៅថាប្រយោគខាងតនេះនៅសាតាំងវានៅមុនហើយចាពីយថាដល់លែងភវិសន្តិនេះជាប្រយោគមួយដែរយើងហៅថាប្រយោគយចឹងប្រយោគនឹងវានៅដាច់ដោយឡែកពីគ្នាកាលណាប្រយោគនឹងនៅដាច់ដោយឡែកពីគ្នានោះយថានេះវាអត់បានមកជ្រៀតជ្រែកក្នុងចន្លោះប្រយោគតថានឹងទីបាទដូច្នោះលោកឲ្យប្រែថាម៉េចឲ្យប្រែ ខាងប្រយោគយៈនឹងមុនណាអញ្ចឹងយើងប្រែទៅថាសម្បត្តិទាំងឡាយទ្វេពីរភវិសន្តិនឹងមានមេដល់អញយថាដោយប្រការណាអេទានិក្នុងកាលឥឡូវនេះអហង្រីអញករិសាមិនឹងធ្វើតថាដោយប្រការណុអញ្ចឹងចំណុចដែលយើងសង្កេតប្រែគឺសម្រាប់ប្រយោគខាងយថាមិនជ្រៀតជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អីវ៉ាងក៏ប៉ុន្តែនៅពេលដែលយើងប្រែគឺជាឈ្មោះរបស់អីជាឈ្មោះរបស់ប្រយោគបការៈព្រោះយើងប្រែយថានេះថាដោយប្រការណាហើយតថានឹងប្រែ
ហើយប្រសិនបើយើងប្រើយៈថានេះយ៉ាងណាតថាប្រែថាយ៉ាងនោះអានឹងវាស្ថិតនៅក្នុងឈ្មោះនៃប្រយោគកិរិយាវិសេសណៈទៅហើយសម្រាប់លក្ខខណ្ឌគឺលក្ខខណ្ឌដែលប្រយោគយៈនឹងវាមិននៅក្នុងចន្លោះនៃប្រយោគតដដែលណាចំណុចទី1ចំណុចទី2ណាចំណុចទី2នេះសម្រាប់ប្រយោគខាងយៈថា ជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អេវ៉ាងទី1អត់ជ្រែកនៅក្នុងចន្លោះតថាឬក៏អេវ៉ាងទេឯឥឡូវនេះចំណុចទី2នេះជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អេវ៉ាងដូច្នេះបើជ្រែកនៅក្នុងចន្លោះគេរបៀបហ្នឹងដំណើរនេះតោងប្រែប្រយោគខាងតថាឬក៏អេវ៉ាងមុនសិនណាអញ្ចឹងត្រូវប្រែខាង តថាឬក៏អេវ៉ាងមុនសិនបើប្រវិជ្រែកជ្រែកនៅក្នុងចន្លោះគេការប្រែហើយឃើញប្រយោគយៈថាជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬអេវ៉ាងក្នុងទីណាតោងប្រែក្នុងទីនោះទៅប្រែរួចហើយបើនៅថាប្រែអស់ឲ្យអស់នោះគឺអស់ប្រយោគយៈថាដែលជ្រែកនឹងទើបប្រែខាងប្រយោគតថាឬក៏អេវ៉ាងរហូតដល់ចប់ដូច្នេះ
ចំពោះចំណុចទី2នេះដែលថាប្រយោគខាងយថាជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អេវ៉ាំងអញ្ចឹងឲ្យប្រែខាងតថាឬក៏អេវ៉ាំងនឹងមុនទៅហើយប្រែទៅលុះដល់កន្លែងប្រយោគយថានឹងជ្រែកនៅកន្លែងណាក៏ប្រែប្រយោគយថានៅកន្លែងនោះទៅពេលប្រែយថានឹងអស់ហើយតោងប្រែ ប្រយោគតថាឬក៏អេវ៉ាំងបន្តមកទៀតរហូតដល់ចប់អញ្ចឹងទៅហើយចំពោះឈ្មោះដែលត្រូវយកតាមប្រសិនបើយើងចង់បានជាឈ្មោះប្រយោគបការៈយើងគ្រាន់តែប្រែយថានឹងដោយបការៈណាទៅឬក៏ដោយអាការៈណាអញ្ចឹងទៅតថាអេវ៉ាំងប្រែថាដោយបការៈនោះឬក៏អាការៈនោះអញ្ចឹងទៅហើយប្រសិនបើចង់បានតាមលំអានយ៉ាងណាទៅហើយតថានឹងអីវ៉ាំងថាយ៉ាងនោះទៅណាអញ្ចឹងនេះឧទាហរណ៍ណាថាសត្តហាតាសៈអច្ឆេសយ៉ាងឡោកេតវ៉ាយថាតាំងអត្ថំអ្នកបាសតិអីវ៉ាំងអកាសិអញ្ចឹងនេះយកចេញពីធម្មបទភាគ 6 ទំព័រ 149អញ្ចឹងយើងឃើញថាប្រយោគយថានេះចាប់ពីយថាដល់បាសតិហ្នឹងគឺវាជ្រែកនៅក្នុងចន្លោះប្រយោគតថាឬក៏អីវ៉ាំងនេះណា ដែលចាប់ពីសត្ថាមកដល់អីវ៉ាំងនឹងអាកាសិនេះគឺជាប្រយោគមួយហៅថាប្រយោគខាងតៈអញ្ចឹងប្រយោគយថានឹងគឺវាជ្រែកនៅក្នុងចន្លោះនៃប្រយោគតៈនឹងដូច្នេះនៅពេលដែលប្រែគឺយើងត្រូវតែប្រែប្រយោគខាងតៈថានឹងមុនហើយប្រែដល់យថាកន្លែងណាក៏ប្រែយថានឹងឲ្យអស់ទៅសុំបន្តមកទៀតណាឥឡូវយើងប្រែប្រយោគនឹងទៅថា សត្ថារីប្រសាសដាឡោកេតវ៉ាត្រង់ជ្រាបហើយឬក៏ត្រង់ប្រមាល់មើលហើយអច្ឆេសយ៉ាងនៅអធិស្រ័យតាសៈកុលបតតាសៈនៃកុលបតនោះចឹងចាប់ដើមជ្រែកយើងប្រែទៅថែមកថាសោកុលបតតោរីកុលបតនោះអ្នកបាសតិមើលមិនឃើញអត្ថងនៅស្ត្រីតាំងនោះយថាយ៉ាងណាអកាសិ ត្រង់ធ្វើហើយអេវ៉ាំងយ៉ាងនោះដូច្នេះយើងឃើញថាកាលណាបើយថានេះប្រយោគយៈនេះវាជ្រែកនៅក្នុងចន្លោះតថាឬក៏អេវ៉ាំងបែបនេះគឺយើងប្រែប្រយោគតថាឬក៏អេវ៉ាំងនឹងមុនមកហើយនៅពេលដល់កន្លែងជ្រែកក៏យើងប្រែប្រយោគដែលវាជ្រែកឲ្យអស់ទៅសុំបន្តប្រយោគតថាឬក៏អេវ៉ាំងរហូតដល់ចប់ហើយចំពោះ ប្រែយថាឬក៏អេវ៉ាំងនេះចេញពាក្យថាយ៉ាងណាយ៉ាងនោះគឺយកតាមលំនាំឈ្មោះនៃប្រយោគកិរិយាវិសេសណៈប្រសិនបើយើងប្រែយថាដោយប្រការៈណាអេវ៉ាំងដោយប្រការៈនោះដូច្នេះយើងយកតាមឈ្មោះនៃប្រយោគបការៈនេះចំណុចទី2ឥឡូវយើងទៅមើលចំណុចទី3វិញម្ដងណាចំណុចទី3នេះសម្រាប់ប្រយោគខាងយថា ជ្រែកឬមិនជ្រែកក្នុងចន្លោះនៃប្រយោគតថាឬក៏អេវ៉ាំងអញ្ចឹងចំណុចទី3សម្រាប់ហៅប្រយោគយថាហ្នឹងទោះជាវាជ្រែកក៏ដោយឬក៏ថាមិនជ្រែកក៏ដោយក្នុងចន្លោះនៃប្រយោគតថានឹងអេវ៉ាំងចង់ជ្រែកក៏ជ្រែកទៅមិនជ្រែកក៏មិនជ្រែកទៅគឺការប្រែហ្នឹងលោកឲ្យកំណត់ថាម៉េចគឺលោកឲ្យកំណត់ថាគឺការប្រែប្រយោគខាងតថាឬអេវ៉ាំងមុនដែរអញ្ចឹង ប្រសិនបើចង់បាននៅក្នុងក្របខណ្ឌចំណុចទី3នេះគឺយើងត្រូវប្រែខាងប្រយោគតថាឬក៏អេវ៉ាំងនឹងមុនដែរក៏ប៉ុន្តែលោកកំណត់បែបនេះថាត្រូវប្រែឲ្យអស់បើន័យថាប្រែតថាឬក៏អេវ៉ាំងនឹងប្រែឲ្យអស់ដោយរក្សាទុកតថាឬអេវ៉ាំងសិនរួចហើយទៅប្រែប្រយោគខាងយថាការប្រែអស់ហើយសំប្រែយថាថាយ៉ាងណារួច ទៅយកតថាឬក៏អេវ៉ាំងថាយ៉ាងនោះពោលគឺទុកឲ្យយថានឹងតថាឬក៏អេវ៉ាំងឆ្លើយឆ្លងគ្នាណាគឺយថាយ៉ាងណាតថាឬក៏អេវ៉ាំងនឹងយ៉ាងនោះអញ្ចឹងនេះសម្រាប់ចំណុចទី3ដែលថាប្រយោគខាងយថាជ្រែកឬមិនជ្រែកក្នុងចន្លោះនៃប្រយោគតថាឬក៏អេវ៉ាំង ប្រសិនបើយើងដឹងថាប្រយោគនឹងជួនកាលទៅក៏វាជ្រែកទៅជួនកាលទៅវាអត់ជ្រែកទេតែយើងចង់ប្រែខាងតថាឬក៏អេវ៉ាំងនឹងមុនដូច្នេះប្រែបាននៅក្នុងចំណុចនេះតែត្រូវប្រែឲ្យអស់ខាងឯងតថានឹង
Đối chân này dâng mơ là ưu tử hó Thà Sạp ta hà ta xa a à kẹ mà nẹ bà hìa viên nhạt và dạ thà A à tà náo San tế kế nị sà ná phị khâu Nẹ bà nhà dàn tế Ê và mẹ ca sĩ Nị dục chân bị thô mà bọt phía bốn tùm po mà phây phạm bốn á Chân nít bà dục diện á Ai chà bì sạp ta đó là Ê và mẹ ca sĩ nị chia bà dục tạ Chân khăn tế nít cứ vị trẻ Chân lâu bà chị ơi thà សម្រាប់ប្រយោគយថានេះខាងយថានោះវាជ្រែកក៏ដោយវាមិនជ្រែកក៏ដោយវាមិនជាបញ្ហានោះទេសំខាន់តើការប្រែរបស់យើងយើងចង់ប្រែខាងយថាមុនឬក៏យើងចង់ប្រែខាងតថានឹងមុនអញ្ចឹងយើងប្រែប្រយោគនោះថាប្រែខាងប្រយោគតមុនណាថាសត្វហារីប្រសាសដាញ្ញត្វាត្រង់ជ្រាបហើយតសាអាកេមនៈភាវៈ នៅភាវៈនៃកិរិយាជាងមករបស់ព្រះនាងអកាសិត្រង់ធ្វើហើយអញ្ចឹងយើងទុកអីវ៉ាងនេះសិនហើយបានមកយកខាងយៈឲ្យអស់សិនណាថាភិក្ខុរីភិក្ខុទាំងឡាយនិសណានិសណាដែលគង់ហើយសន្តិគីក្នុងសំណៈអត្តនោរបស់ព្រះអង្គ អ្នកបញ្ញាយ៉ាងតិរមែងមិនប្រកាសយថាយ៉ាងណាអីវ៉ាងយ៉ាងនោះអញ្ចឹងក្នុងទីនេះគឺជាការប្រែនៅក្នុងចំណុចទី3ហ្នឹងបានន័យថាឲ្យយៈហើយនឹងតៈហ្នឹងវាឆ្លើយឆ្លងគ្នាណាក្នុងជើងប្រយោគហ្នឹងគឺជាប់នឹងគ្នាតែម្ដងគឺយើងប្រែប្រយោគទាំងពីរហ្នឹងឲ្យអស់រលីងដូចគ្នាទៅក៏ប៉ុន្តែត្រូវប្រែដោយចាប់ដើមពីតៈហ្នឹងមកសិនណា ឧទាហរណ៍មួយទៀតគឺយកចេញពីឧទាហរណ៍ទី1ហ្នឹងទីអហានទានិតថាករិសាមិយថាមេត្វេសម្បត្តិយោភវិសន្តិណានេះយកចេញពីឧទាហរណ៍ខាងលើហ្នឹងអញ្ចឹងនេះសម្រាប់ប្រយោគដែលវាឯករាជ្យណារៀងៗខ្លួនចំណែកឯប្រយោគខាងលើនេះគឺករណីដែលវាជ្រៀតជ្រែកបើន័យថាប្រយោគយៈហ្នឹងទៅជ្រៀតជ្រែកនៅក្នុងចន្លោះនៃប្រយោគតៈ សម្រាប់មិនជ្រៀតជ្រែកវិញក៏យើងត្រូវប្រែខាងតថានឹងមុនដែរណាតែត្រូវប្រែឲ្យអស់ប្រែឲ្យអស់ហ្នឹងគឺយើងបន្សល់ទុកតែតថាឬក៏អីវ៉ាងតែប៉ុណ្ណោះណាឯក្រៅពីនោះគឺត្រូវប្រែឲ្យអស់ក្រៅវាបន្សល់ទុកតថាឬក៏អីវ៉ាងហើយទើបយើងមកប្រែខាងប្រយោគយៈយើងនឹងប្រែប្រយោគនឹងទៅថាអីទាននេះក្នុងកាលឥឡូវនេះ អហង្រីអញ្ញកិរិសាមិនឹងធ្វើអញ្ចឹងអស់សាបហើយយើងមកយកខាងប្រយោគជាថាសម្បត្តិយ៉ាងរីសម្បត្តិទាំងឡាយទ្វីពីភវិសន្តិនឹងមានមេដល់អញ្ញយថាយ៉ាងណាតថាយ៉ាងនោះឬក៏យថាដោយប្រការណាតថាដោយប្រការណោះអញ្ចឹង នៅក្នុងប្រយោគបការៈឬក៏ប្រយោគកិរិយាវិសេសណៈគឺវាមានលក្ខខណ្ឌ 3 ហ្នឹងសម្រាប់ដែលយើងប្រកបប្រែអានេះជាការកំណត់សង្ខេបទេហើយមានអ្នកប្រាជ្ញផ្សេងៗទៀតណាដែលលោកប្រែទៅមានច្រើនរបៀបគួរជាទីសិក្សាបន្ថែមទៅទៀតក៏ប៉ុន្តែចំពោះខ្ញុំគណៈខ្ញុំបានគឺសង្ខេបនិងអធិប្បាយចេញនេះគឺ កំណត់ជោគ3ចំណុចនេះទៅលើប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនេះអញ្ចឹងយើងចូលទៅមើលឧទាហរណ៍បន្តទៅទៀតណានេះយកចេញពីធម្មបទភាគ2ទំព័រ236ណាអញ្ចឹងយើងមើលកន្លែងនេះគឺនេះត្រង់យថាសៈនេះដល់ឆាតដេសាមិយើងយកប៉ុណ្្នឹងអញ្ចឹងអ្វីដែលយើងត្រូវមើលចាប់ពីយថាសៈនេះមកដល់ឆាតដេសាមិ ដូច្នេះយើងឃើញថានិយថា1ហើយឯនេះគឺតថាហើយប្រយោគទាំងពីរនេះចាប់ពីយថានឹងមកដល់បាសាមិនេះគឺជាប្រភេទប្រយោគមួយដែលនៅដាច់ដោយឡែកពីប្រយោគតថាអញ្ចឹងយើងក៏បីកំណត់ចំណាំទៅលើកូលរបស់យើងថាប្រយោគបការៈនិងប្រយោគកិរិយាវិសេសណៈនឹងវាជាឈ្មោះ ឯចំណុចទាំង3នេះគឺជាលក្ខខណ្ឌនៃឈ្មោះប្រយោគទាំងពីរហ្នឹងអញ្ចឹងយើងមើលកាលបើឃើញថាប្រយោគហ្នឹងវាឯករាជ្យតើវាស្ថិតនៅក្នុងចំណុចណាណាចំណុចទី1លោកថាសម្រាប់ប្រយោគខាងយថាវាមិនជ្រែកក្នុងចន្លោះនៃតថាឬក៏អីវ៉ាងទេដូច្នេះយើងប្រែគឺប្រែតាមដំណើរហ្នឹងទៅណាអញ្ចឹងប្រយោគដែលយើងនិយាយ
ông bánh mình ấy cứ dạ tháng ấy viên nấu đai đòi lại chẳng từ viên nấu mùi bà dục hơi tạ tháng ấy có mùi bà dục chẳng đại đối chứ này bà dục dạ tháng ấy mình bán chơi chơi khá nóng chẳng lo nay bà dục tạ tì chẳng dương trâu tái dục tam lùm nóm chấm nói tì mùi này bà dục tam lùm nóm chấm nói tì mùi rồi biếp nâng nó bè đẹp bái cư dương bái khai bà dục dạ nâng mùn các bạn thấy những đăng thai dương phải khang bởi dục dễ hỏi được chứ nè bởi dục nó tiết sau cứ vị trái tới vì miền pi chứ mùa vì miền bà cà rã nâng bởi dục kê ra vì xe xa nạ nó chẳng tai dương phải cua nâng phải tàm nát được chứ nè anh ấy ở sai tới lứa ca xâm ra chất rồi bọc luôn ấy dương chẳng phải mùi ná có phải tới nó xâm khán ở đất đăng thai viết phải rì hơi ca phải rì nó vì miền pi chứ mùa cứ khang bà cà rã nâng kê ra vì xe xa nạ hỏi khả năng bí chú mùa nâng vì miễn bây giờ biếp tiền á đại rộp biếp nì mùi nì mùi nâng cứ vì miễn ca cầm nót chấm nam nâng xinh xinh khả nìa chẳng khả năng tình ích nâng khả năng chấm nói mình trẻ trẻ chẳng những bài nâng khả năng chấm nói tìm mùi sẵn đấy thà mỹ nì là hàng nó thà ạ hàng rì ánh nẹ ba xa mỹ mình khơi ạ xạ vật thậu nào bạ tệ tạp thà nàng nơi tí đài thịa châu nơi vật thậu nấu dạ tha giang ná là ngà hàng thì mất thả ạ hàng rì ánh chát đế xa mị nâng bỏ cháu nàng vật thông nâu vật thậu nốt tạ tha giang nụ chẳng bao dương prai dạ tha giang ná hơi prai tạ tha giang nốt đủ chân này chấm nói ti mùi nó để dương prai cứ dương prai tám chmua nây kê ra gia vi xê xa nạ nó lẹ khăn ti mùi để dương prai đi cứ dương prai tám lẹ khăn kê ra gia vi xê xa nạ chẳng bao dương xâm phoan vinh thả dạ thà này kê ra gia vi xê xa nạ khá nóng pa xa mị tử hơi tạ thà này kê ra gia vi xê xa nạ khá nóng chạp đây xa mị tử này chấm bố xâm phoan chẳng bao dương prai thà dạ thà đòi bò ca rạ ná tạ thà đòi bò ca rạ nốt ca prai rạ biếp này kê dương prai tam chmua nây bà dốc bà ca rạ ná hơi bà dốc bà ca rạ chẳng dương xâm phoan thà dạ thà này bà ca rạ thà khá nóng pa xa mị tử hơi tạ thà nó dân xâm phoan thá bà ca rạp thạ khăn nóng chạp đầy xa mịn chẳng tử mùi tiệt bà xanh bà dân chàng prai tam lẹ khan tí bầy chẳng lẹ khan tí bầy lúc thà xâm ra bà dô khang dạ thà chết rư co mình chết khăn nóng chẳng lo nấy bà dô khang tạ thà rư cơ ê vàng đủ chá lô ôi prai khang ấy lô ôi prai khang tạ thà rư cơ ê vàng nâng mùn prai ở tức bằng sau tục tay tạ thá rư cơ ê vang bằng nô được chứ nếp sân bây giờ prai tam lùm nuông nâng mến là ngà hà mô ạ hán rì án chạp đế xa mít nâng bỏ cháu năng vật thông nâng vật thậu nốt dân dân mùi vô kháng dẹ mô ạ hán rì án nẹ pa xa mít mơ mình khớn ạ xạ vật thậu náo bạ tệ tạ thà năng nơi tì đai thịa châu nây vật thậu nốt dạ tha giang ná tạ tha giang nô chẳng ca prai nít thật nực nóng ở chùm nói lẹ khán tì bầy hỏi tam chmua nấy bởi dô kê ra giá vì xê xa nạ đó xa dương prai tới ở miền chuộp đời bịa tha bà ca rạ nô tì lấy dương tâm ưu tà ho mùi tiết ná ưu tà ho nít dô chanh bì thò mà bọt phía bốn tùm po bì rồi mà phây bì chẳng dừng mơ máu chạp bì ní sạch tha bì ní rồi hậu đó vì sai chê xị nữa chẳng bà dụ nó riêng về nhưng chạp bì nâng máu ấy. Chẳng là vì đời dân trời mới dân mơ chạp bì sạch tha bì ní rồi hậu mực đó vì sai chê xị chẳng dừng an bà dụ nâng thà sạch tha bì tăng tị và sang phai chô sạc ca lý lô căng vô lô kênh táo tây phị khấu tí sva tê sang chất tạ vi ráng anh nhà sĩ ta sma tạch hạ mía sạ mặt tăng vẹ sật vá nực hạ mà nạ tị vợ sĩ dạ thà tê phị khấu át tà náo tê lạ nía lênh chạ ụ tiệ cạ tông bèn chạ ụ pa hạ na chạ pa mu sàn tê tạ thà át thật thạ hạt vá nực hạ màn táo vị hiê rũ bà cha rà táo bịa hị nực khăn tạ ca lấy ất thân vị sai chê xị chân dân mơ nì bà dụ dẹ nâng nơi cái này nì rà hốt mực đó pam mu sàn tệ nì chân khăn ông tình nì bà dụ dẹ nâng cứ vị trịt trễ khăn ông
ចន្លោះនៃប្រយោគតៈណាចាប់ពីសត្វហារហូតមកដល់វិស័យចេសេនេះណាហើយតៈហានឹងនៅកន្លែងនេះអញ្ចឹងប្រយោគយៈនឹងគឺវាជ្រៀតជ្រែកនៅក្នុងចន្លោះនៃប្រយោគតៈនឹងអញ្ចឹងប្រសិនបើជ្រៀតជ្រែកណាក្នុងទីនេះគឺវាប្រែបានពីរលក្ខខណ្ឌដែរគឺយើងត្រូវយកតាមលក្ខខណ្ឌទី2ណាឬក៏លក្ខខណ្ឌទី3លក្ខខណ្ឌទី2លោកថាសម្រាប់ប្រយោគខាងយៈថា ជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អីវ៉ាន់លោកឲ្យប្រែហើយប្រែខាងតថាឬក៏អីវ៉ាន់នឹងមុនទៅហើយប្រែមកតាមដំណើរនឹងទៅឃើញប្រយោគយៈថានឹងជ្រែកនៅកន្លែងណាក៏ប្រែកន្លែងនោះទៅប្រែចាប់ហើយយើងបន្តប្រយោគតថានឹងរហូតមកដល់ចប់នឹងចំពោះលក្ខខណ្ឌទី2អញ្ចឹងយើងប្រែតាមនឹងណាអញ្ចឹងយើងប្រែតាមនឹងចាប់ដើមប្រែ ខាងប្រយោគតមុនប្រយោគយថានឹងវានៅក្នុងចន្លោះឯនោះជាប្រែទៅថាអបិកអឯសត្ថារីប្រសាសដាវោលោកេនតោកាលត្រង់ប្រមាល់មើលលោកាំងនៅសត្វលោកបាយជោសកាលេក្នុងកាលទៀបភ្លឺតាំងទីវសាំងក្នុងថ្ងៃនោះទីស្វាត្រង់តូតឃើញហើយបិកោនៅភិក្ខុទាំងឡាយទេនោះអញ្ញាសិ ត្រង់បានជ្រាបហើយទេសាំងភិក្ខុណាងចិត្តវិរិយនៅវិរិយនៃចិត្តរបស់ភិក្ខុទាំងឡាយនោះតស្មាត្រោះហេតុនោះជាងរួមថាតថមាសមត្តាងវិសទ្ធានិខមណតិវសីក្នុងថ្ងៃនៃកិរិយាគង់នៅអស់ត្រឹមកន្លះខែក្នុងទីនោះហើយយាងចេញទៅចឹងដល់កន្លែងជ្រែកយើងប្រែថា ភិក្ខុរីភិក្ខុទាំងឡាយទេនោះបាមុសសន្តិភ្លេចវង្វេងទេលនីលង្ចៈនៅនីលប្រេងផងឧត្តកៈតំពាំងចៈនៅតម្រងទឹកផងឧបាហនាចៈនៅស្បែកជើងទាំងឡាយផងអត្តមោរបស់ខ្លួនយថាយ៉ាងណាអធិដ្ឋហត្វានិខមន្តោ កាលត្រង់អធិដ្ឋានហើយយាងចេញទៅវិស័យចេសិត្រង់ស្រាយហើយអធិងនៅរិទ្ធវិហារុបចារតោពហិនិខន្តកាលេក្នុងកាលដែលភិក្ខុទាំងឡាយនោះចេញទៅខាងក្រៅអំពីឧបចារៈនៃព្រះវិហារតថាយ៉ាងនោះ ចឹងនេះការប្រែនៅក្នុងចំណុចទី2សម្រាប់ប្រយោគយៈនឹងវាជ្រៀតជ្រែកនៅក្នុងចន្លោះនៃប្រយោគតថាឬក៏អីវ៉ាន់ឥឡូវយើងមកមើលកន្លែងចំណុចទី3វិញម្ដងដែលថាសម្រាប់ប្រយោគខាងយៈថានេះជ្រៀតជ្រែកឬមិនជ្រៀតជ្រែកក្នុងចន្លោះនៃប្រយោគខាងតថាឬក៏អីវ៉ាន់ចឹងគឺការប្រែនេះឲ្យប្រែខាងតថាឬក៏អីវ៉ាន់នឹងមុនដែរណាតែ យ៉ាងម៉េចណាតែត្រូវប្រែឲ្យអស់ប្រែឲ្យអស់នឹងដោយរក្សាទុកតថាឬក៏អីវ៉ាន់ហើយសុំទៅប្រែខាងប្រយោគយៈថាទៅប្រែអស់ហើយអីហើយបានត្រឡប់មកយកតថាឬក៏អីវ៉ាន់វិញណាក្នុងទីនេះគឺការឆ្លងឆ្លើយរវាងយៈនិងតតែម្ដងណាអញ្ចឹងយើងប្រែប្រយោគនឹងម្ដងទៀតទៅប្រែតាមរបៀបទី3 ចឹងយើងប្រែថាអបិកអឯសត្ថារីប្រសាសដាវោលោកេនតោកាលត្រង់ប្រមាល់មើលលោកាំងនៅសត្វវលោកបាយជោសកាលេក្នុងបាយជោសកាលតាំងទីវសាំងក្នុងថ្ងៃនោះទីស្វាត្រង់តូតឃើញហើយភិក្ខុនៅភិក្ខុទាំងឡាយទេនោះអញ្ញាសិត្រង់បានជ្រាបហើយទេសាំងភិក្ខុនឹងចិត្តវិរិយ នៅវិរិយនៃចិត្តរបស់ភិក្ខុទាំងឡាយនោះតស្មាប្រោហេតុនោះតថមាសមត្តាងវិសទ្វានិខមណតិវសេក្នុងថ្ងៃនៃកិរិយាគង់នៅត្រឹមតែកន្លះខែក្នុងទីនោះហើយត្រង់យាងចេញមកចឹងយើងទុកយៈនឹងចោលសិនទៅមកប្រែខាងតៈនឹងបន្តទៅទៀត អធិដ្ឋហត្វានិខមន្តោកាលត្រង់អធិដ្ឋានហើយយាងចេញវិស័យចេសិត្រង់ស្រាយហើយអធិងនៅរិទ្ធ
Vihiru pachara tau pehi nukhan takale knong kal dail pikho tang lai nu chanh thư khang krai ompi upachara nai previhir. Chanh chanh tuk tatha san, hai tuk prai khang jia tuk tha. Pikho ri pikho tang lai te nu pamu santi plik vung vinh te la ni lang cha nu. Nil train pong, u tia ka, tom piang cha, no tam rong tuk pong, u pa ha na cha, no sway chung ting lai pong, at the mau rock loon, jet tha, dao proka rat na, tat tha, dao proka rat no. Niku jung prai tam, lum nom ti bay. Jung prai tam, lum nom ti bay, niku jet tha, nung chay ka dao, mung chay ka dao, ina. Ku jung prai kang. Tatha evang nung môn đáy tay prao ọc bần xót tục tay tatha rư cơ evang. Ước này ạ khuyên gần ạ khuyên bắt nâng thức xung thơ ca sang khaip lăng vinh châm bùa pra dô bạc ca rã nâng pra dô kỳ rà vi xê xa ná đáy prae rì ná. Khuyên tí ní trực đăng tha dương prae rì bọ prae nâng prae rô prae tà tùl vì mình vên chai rô biếp ní tì ná. Cứ kron tay tha prae rô vinh. ประโยคปการะปลาถาดดาวิประการะดาวดาวบายดาวดาวอาการะดาวตึ้งคือวิจารภัยให้ประสันบ่าประโยคกิริยาวิเศษณะวิ่งกรณ์ทายางดาวตามดาวเอาละมองตายนั่นคือวิจารปัตย์สัมราประโยคปการะนั่งประโยคกิริยาวิเศษณะได้ปลายเรียวิ่งคือวิมีนกาใบใจใบจมน้อยตะเลอประโยคนั่งตะเลอประโยคตั้งปีนั่งตีนะ ใบจำนวนได้เติมใบใจเติมประโยคต่างปีนู้คือเลขาในมือยังเช็คสังเกตเมื่อทาตาเหยียดทานี้เวียมันเชิดเชิดในขนมจะนอตัดท้ายหรือก็เอวางตีดูใช่ไหมการปลายนั้นคือเติมจับปลายปีนาเติมตามกำหนดจำนวนตามระเบียบหนึ่งให้ประสันใบใจเติมเมียนตุ่มนองระเบียบนี้นั้นจัดโจลขนมประโยคปากการะเติม ใต้บ่าวเจนเตอร์เมียนตุ่มนองระเบียบนี่นั่งจัดโจลขนมประโยคกิริยาวิเศษณะเติมนะเวลาคันแต่มวยดีก็ปัญไตบัสันเจียปลายเติมดาวระเบียบนี่ประโยคนั่งประโยคปากการะบ่าวตุ่มนองระเบียบนี่ประโยคนั่งประโยคกิริยาวิเศษณะชมพูเลขาคันตีปีนะสำหรับประโยคคางเจียท้าเชยขนมจนล้อตัดท้าหรือก็เอวังอันนี้เวเชยหอยกาปลายระเบียบไม่คือบานเลือกล้างรวยหอย ให้จำพวกการจัดโจลขนมปากการะหรือก็ประโยคกิริยาวิเศษณะเวียไซต์เตลือระเบียบปลายระบายยืนได้นะปลายตัวเวจังตมรงระเบียบนี้เวทัดนักน้องปากการะปลายเจงตัวตมรงระเบียบนี้เวทัดนักน้องกิริยาวิเศษณะนะไอจำนวนตีใบนั้นคือเจียจำนวนเมื่อเดือนเชยเราได้คนไอจำพวกท่าประโยค เยธานี่วิเชยกระดอยมันเชยกระดอยนักน้องจันล้อในตัดท้าหรือก็เอวังหอยกาปลายนุคือโดยเดบานเลิกลางรุ่ยหมกหอยนะหอยจำพวกกาสัมไรจัดท่าปลายโจลขนมชมูปากการะหรือก็ปลายโจลขนมชมูกิริยาวิเศษณะนี้อาศัยเติมตามบ่มนองหรือบอกครูนโดยฉะนั้นเละคันเตียงใบจำนวนนั้นคือวิมิ้นปีปีชมูในประโยค เตียงนี้โจลเตอร์เจดรามนะดิฉันกาปุญโญบัญชอบตะเลอประโยคปะการะหนึ่งประโยคกิริยาวิเศษณะปลายรีนี้เมียนประมาณปนัยนะจงมีเจ้านักยมกนักยมบาสมนมัสการเลียสมชมเรียบเลียนนังออกกนจาล